ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបន្ទាប់ពីបាត់មុខប្រូបុត KH មួយរយៈពេលខ្លីមកពេលនេះសូមជូននៅវីដេអូថ្មីមួយគឺរបៀបធ្វើឡានដឹកដីធ្វើចេញពីក្រដាសឡាំងនេះគឺជាក្រដាសស្រាបៀបងប្អូនទាំងអស់គ្នាអញ្ចឹងបើសិនជាបងប្អូនចង់ចេះធ្វើនៅវីដេអូនេះសូមតាមដានសកម្មភាពនៃការធ្វើទាំងអស់គ្នានេះគឺយើងបង្ហាញអំពីរបៀបធ្វើក្បាលឡានដឹកដីបាទជាដំបូងយើងកាត់រូបរាងក្បាលឡានមកហើយយើងស្រឡាញ់ប៉ុណ្ណាយើងបោះវាមកយើងកាត់ចេញជារូបរាងបែបនេះហើយយើងនឹងវាស់ទៅលើក្បាលថាតើយើងស្រឡាញ់ក្បាលប៉ុណ្ណាអញ្ចឹងយើងធ្វើការកាត់ក្រាស់មកទៀតមកបាទបងប្អូនទាំងអស់គ្នាវាអត់មានពិបាកក្នុងការធ្វើទេបាទយើងគ្រាន់តែមានកបិតមួយមកមានបន្ទាត់មួយមកនិងមានជ័រកៅយើងធ្វើរួចជាការសាច់ហើយពេលនេះយើងបាន30-40% ហើយបាទហើយដល់ពេលដែលយើងកាត់ក្បាលហើយយើងបោះវែងហើយយើងគិតថាយើងអាចទទួលយកបានយើងចាប់ផ្ដើមធ្វើការបាញ់កែវហើយនេះគឺជាកែវជាប់ទៀនបាទកែវនេះតែមួយដើម500រៀលទេបងប្អូនហើយយើងមួយដើមធ្វើអត់អស់មានន័យថាធ្វើក្បាលឡានមួយហើយនៅសល់កែវទៀតអញ្ចឹងយើងចំណាយតិចមែនតើជឿយើងគ្រាន់តែបាញ់វាអញ្ចឹងទៅយើងយកអាក្បាលដែលយើងកាត់ហើយហ្នឹងយកមកដាក់នៅហ្នឹងហើយយើងសកត់វាមកសធុទៅដើម្បីឲ្យកែវនិងกระดาษហ្នឹងវាខំចូលគ្នាវាជាប់បានល្អអញ្ចឹងណាបងប្អូនបាទអញ្ចឹងយើងធ្វើវាមួយខាងអញ្ចឹងហើយយើងទៅធ្វើមួយខាងទៀតដូចគ្នាអញ្ចឹងយើងចាប់ផ្ដើមបាញ់ខាងក្នុងដើម្បីឲ្យវាជាប់បានល្អអញ្ចឹងហើយយើងក៏យកការជ័រកែវនេះដើម្បីធ្វើការបាញ់បន្តទៀតបាទនេះគឺយើងវាស់ក្បាលមួយចំហៀងទៀតយើងវាស់ត្រូវហើយយើងយកជ័រកែវនោះដើម្បីបាញ់វាភ្ជាប់ជាមួយនឹងអាឡានដែលយើងដាក់ឲ្យមុននឹងបងប្អូនទាំងអស់គ្នាបាទនេះគឺជាអ្វីដែលយើងបានដាក់បាទអញ្ចឹងយើងសង្កត់វាបន្តិចទៅនៅពេលដែលយើងសង្កត់វាកាន់តែយូរកាន់តែល្អដើម្បីវាមាំនិងជាប់បានល្អបងប្អូននិយាយចំពាក់ព័ន្ធនឹងការធ្វើឡាននេះយើងអត់មានទៅចំណាយអីច្រើនទេហើយយើងពេលវេលាដែលយើងធ្វើវាក៏អត់ចំណាយពេលយូរដែរអញ្ចឹងរយៈពេលនៃការធ្វើនេះប្រហែលជា 4-5 នាទីឥឡូវនេះយើងបានក្បាលឡានដ៏ស្រស់ស្អាតមួយហើយយើងធន់ហើយនៅពេលដែលយើងបិទហើយយើងបោកវាទៅគឺអត់មានការបាក់បែកអីទេគឺល្អមែនតើនេះយើងបិទនៅខាងក្រោមដើម្បីបញ្ចប់នៃក្បាលឡានរបស់យើងបាទពេលដែលយើងបិទចឹងហើយយើងនេះដែលនៅសល់ហ្នឹងกระดาษដែលនៅសល់គឺយើងយកវាមកធ្វើទ្រុងបន្តទៀតបាទបងប្អូនទាំងគ្នានេះជ័រកែវយើងចាប់ផ្ដើមដាក់វាហើយចាប់ផ្ដើមបិទបិចិតហើយបាទម៉ាច់ហ្មងអញ្ចឹងនៅពេលដែលយើងធ្វើវាយើងវាស់ថាតើຂະຫນាតយើងស្រឡាញ់ຂະຫນាតប៉ុណ្ណាយើងដាក់ទៅគឺត្រូវល្អតែម្ដងនេះបងប្អូនបោកហើយនៅតែមាំល្អអត់មានភាពបាក់បែកឬក៏លហែកត្រង់ណាទេបាទអរគុណបងប្អូនទាំងគ្នាបងប្អូនចង់មើលវីដេអូនៃការធ្វើទ្រុងឡានអាចតាមដានវីដេអូក្រោយ